បើសិនជាក្នុងសម័យអតីតកាលពួកជនជាតិខ្មែរយើងមិនធ្លាប់ធ្វើរឿងខុសឆ្គងហើយមិនធ្លាប់ប្រព្រឹត្តរឿងមិនត្រឹមត្រូវម្លេះមិនមានពាក្យបុរាណពូលទុកចាប់ប្រៀបសេចលលោកនេះទេបងក៏ប៉ុន្តែបើទុកណាក្នុងបុរាណសម័យខ្មែរប្រុសស្រីគាត់ចាស់ព្រឹទ្ធាចារ្យធ្លាប់ពូលថាកុំខ្វល់ច្រើនរឿងចាប់ប្រៀបសេចក្ដីលោកនោះគាត់ពូលយ៉ាងដូច្នោះគឺឆ្លុះបញ្ចាំងពីរឿងទីរឿងទី1គឺថារឿងពូលអុចអាលញុះញង់តាមបែបចាប់ប្រៀបសេចក្ដីលោកនឹងគឺវាមានមែនពីសម័យបុរាណកាលហើយបុរាណលោកក៏បានផ្ដាំផ្ញើចំណុចទី2ថាកុំអុយខ្វល់ច្រើនព្រោះអានឹងវាជារឿងចាប់ប្រៀបសេចក្ដីលោកទេកុំសូវអុយជាសារៈសំខាន់កុំសូវអកុំសូវចាប់អារម្មណ៍អីច្រើនពេកហើយបុរាណលោកអុយយើងចេះចាប់អារម្មណ៍តែនឹងទង្វើដែលប្រកបដោយកាយសុចរិតវិច័យសុចរិតនិងមโนសុចរិតលោកអុយយើងពិចារណាឲ្យបានដិតដល់អំពីទង្វើរបស់បុគ្គលម្នាក់ៗដែលធ្វើដោយកាយល្អចិត្តល្អវាចាល្អកន្លែងនោះអាត្មាក៏ធ្លាប់យកករណីប្រៀបធៀបសង្គមមនុស្សយើងដែលមានការគិតខុសនិយាយខុសនឹងតែងតែនាំទៅរកការប្រព្រឹត្តខុសហើយដើម្បីឆ្លើយតបទៅជាមួយនឹងរឿងអស់នោះអាត្មាក៏ធ្លាប់លើកយកពាក្យពុទ្ធសាសនាពុទ្ធវចនៈនឹងយកមកលើកបងយកមកលើកនឹងថាមនុស្សយើងម្នាក់ៗត្រូវតែមានការគិតត្រូវជាមុនអូក្នុងនោះព្រះបរមគ្រូសម្មាសម្ពុទ្ធនៃយើងលោកពូលទុកនៅក្នុងអថង្គិកាមិយទាំង8លោកពូលថាសម្មាទិដ្ឋិអូសម្មាទិដ្ឋិនេះគឺជាទម្រង់ឬក៏របៀបនៃការគិតរបៀបនៃការគិតគឺថាគិតឲ្យបានត្រឹមត្រូវកុំឲ្យគិតក្រិនតលឺសំឡេងចាប់ប្រៀបសេចក្ដីលោកនិងនិយាយបរោះហើយវាត្រូវនឹងអារម្មណ៍របស់យើងយើងចាត់ទុកថាជារឿងដែលត្រឹមត្រូវហើយបើយើងគិតប្រភេទនោះថាត្រូវប្រភេទនោះគឺជាលក្ខណៈត្រូវដោយសន្មតតែមិនមែនជាត្រូវដោយមានសច្ចៈនៅក្នុងនោះទេបងមិនមែនជាការពិតមិនមែនជាពាក្យពិតទេហេតុដូច្នោះហើយព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងគឺលោកពូលថាត្រូវមានសមាធិធិនៅក្នុងជីវិតមានការគិតត្រូវជាមុនសិនកុំឲ្យមានការគិតខុសជាដកជាមុននឹងគឺការគិតខុសជាខាងដើមគឺរមែងនឹងមនោការនិយាយខុសជាកណ្ដាលហើយការនិយាយខុសជាកណ្ដាលនោះរមែងនឹងនឹងមនោការប្រព្រឹត្តខុសឬថាធ្វើខុសជាខាងចុងអញ្ចឹងហើយបានព្រះបរមគ្រូលោកសង្កត់ឲ្យយើងនឹងចាប់ផ្ដើមចេះគិតដោយមានការពិចារណាតាមបែបតកតកនឹងគឺជាវិជាមួយតកនឹងគឺប្រែមកវិញថាការគិតការគិតរបៀបគិតវិជាគិតចេះគិតបានត្រឹមត្រូវកាលណាចេះគិតបានត្រឹមត្រូវមនុស្សចេះនិយាយត្រូវហើយបើមនុស្សចេះគិតចេះត្រិះរិះចេះពិចារណាបានត្រឹមត្រូវល្អមនុស្សនោះប្រកបជានឹងរុញឲ្យទៅធ្វើរឿងត្រូវដែរអូបើគិតមិនត្រូវនិយាយមិនត្រូវពិបាកនឹងរុញឲ្យទៅធ្វើត្រូវណាស់ហេតុដូច្នោះហើយបានលោកសង្កត់ទៅលើអរិយាបទទាំង3ថែមទៀតអូគឺការនិយាយស្ដីនឹងលោកត្រូវឲ្យបើកនៅវិច័យសុចរិតហើយក្នុងនោះដើម្បីបានវិច័យសុចរិតវិច័យសុចរិតនឹងប្រែមកវិញថាការនិយាយត្រូវ
ដើម្បីបានវិច័យសុចរិតទៅលើមនុស្សនឹងមានជាខាងដើមគឺមโนសុចរិតចិត្តគិតបានត្រឹមត្រូវរឿងទាំងអស់នឹងមានមโนសុចរិតវិច័យសុចរិតបានមានកាយសុចរិតការធ្វើទាំងធ្វើត្រឹមត្រូវល្អមានប្រយោជន៍ដល់អ្នកដទៃហ្នឹងណាបងអញ្ចឹងបើអ្នកជឿអ្នកបានសិក្សាអ្នកមានសទ្ធានឹងពុទ្ធសាសនាមិនគួរបណ្តោយខ្លួនយើងឲ្យចេញបោកចាប់ប្រៀបផ្សេងរលោចច្រើនពេករហូតដល់ចុងក្រោយជឿចាប់នៅក្នុងចិត្តយើងសោកស្ដាយនៅក្នុងចិត្តយើងមានការកន្ទក់កន្ទីងសោកសង្រេងនឹងបានជួបប្រសពជាមួយនឹងមនុស្សល្អជាខាងដើមហើយជាខាងចុងទៅក៏មានការអអន់សពន់ចិត្តកន្ទក់កន្ទីងអីចឹងទៅអើបើសិនជាអាត្មាមើលទៅអាត្មាមិនដែលជាសោកសោកស្ដាយអីជាមួយនឹងមនុស្សដែលបានរៀបអានស្គាល់ហើយទេអាត្មាបែងចែកជា2ទី1អាត្មាបែងចែករឿងមនុស្សដែលរៀបអានបើបានធ្វើរឿងត្រឹមត្រូវមានប្រយោជន៍ទៅឲ្យសង្គមនឹងអាត្មាចាត់ទុកថាជាការសេពគប់ត្រូវហើយបើសិនជាការប្រព្រឹត្តត្រូវនឹងមួយរយៈមួយគណៈវាហុចផលឲ្យដល់សង្គមយើងឲ្យខ្លួនយើងឲ្យមិត្តភក្តិយើងនឹងបានផលប្រយោជន៍មួយរយៈស្រាប់តែកើតខ្លាយទៅជាចាប់ប្រៀបផ្សេងលលោកនោះនៅពេលក្រោយអានឹងយើងកាត់ចោលអត់មានត្រូវតការពារថាកើតនឹងជាមនុស្សល្អបានយើងសេពគប់វាមុនកើតល្អឥឡូវកើតអាក្រក់មិនចាំបបាក់បែងចែកវិញ្ញាណយូរទេបើកើតធ្វើរឿងដែលមានប្រយោជន៍ទទួលស្គាល់ប្រយោជន៍ប៉ុន្តែនៅពេលដែលកើតធ្វើខុសធ្វើឲ្យវិនាសធ្វើឲ្យបាត់បង់ប្រយោជន៍ដល់មនុស្សដទៃទូទៅយើងឈប់ទទួលស្គាល់អាទាំងធ្វើដែលកើតធ្វើខុសកើតធ្វើកុសដោយកាយដោយវាចាដោយចិត្តការទទួលការទទួលយកការប្រព្រឹត្តដោយកាយដោយវាចាដោយចិត្តដែលធ្វើឲ្យខុសខាតប្រយោជន៍ជាទូទៅមនុស្សយើងកាលណាធ្វើខុសតែងតែខាតប្រយោជន៍ហើយបើធ្វើខុសខាតប្រយោជន៍ដល់អ្នកដទៃយើងមិនគួរអឡោះអាឡ័យកន្ទក់កន្ទីងខឹងនឹងខ្លួនឯងចំពោះការបានស្គាល់មនុស្សដែលមិនគួរស្គាល់នឹងទេក្រិនតកាត់ចិត្តឲ្យដាច់ពីរឿងដែលគេធ្វើខុសឆ្គងដាក់ជាតិដាក់សង្គមនឹងទៅចប់ហើយហេតុដូច្នោះហើយបានពាក្យដែលតាមលើកពីខាងដើមតាមពាក្យបុរាណលោកពូលថាកុំព្រួយនឹងចាប់ប្រៀបផ្សេងលោកហ្នឹងកុំឲ្យយើងគិតច្រើនក្រិនតែយើងបែងចែកលក្ខណៈជាពីរហ្នឹងទៅគណៈណាដែលធ្វើប្រយោជន៍ឲ្យជាតិបានធ្វើប្រយោជន៍ឲ្យសង្គមបានក៏ទទួលយកទៅគណៈណាដែលដើរបំផ្លាញផលប្រយោជន៍ខ្លួនឯងនិងអ្នកដទៃហើយក៏កាត់បង់ចូលដែរមានពលមានរឿងអីត្រូវទៅការពារត្រូវទៅលើកតម្កើងត្រូវទៅពូលអ៊ូតអំពីសមិទ្ធផលស្នាដៃអីទេព្រោះសមិទ្ធផលនិងស្នាដៃហ្នឹងគឺមនុស្សដទៃគេមើលឃើញដោយភ្នែករបស់គេហើយគេអាចយល់បានដោយចិត្តរបស់គេហើយយើងព្យាយាមទៅបកស្រាយរឿងដែលមនុស្សធ្វើខុសចំពោះយើងនិងអ្នកដទៃមិននំតែខាតប្រយោជន៍នំតែបង្កការសង្ស័យដល់ការខំប្រឹងបកប្រែបកស្រាយហ្នឹងឯងបងតែដូច្នោះបានត្មាលើកជាពាក្យបុរាណញោមពូលឲ្យញាតញោមបានស្ដាប់នៅពេលនេះគឺកុំសូវព្រួយបារម្ភច្រើនខ្វាយខ្វល់ច្រើនរឿងចាប់ប្រៀបផ្សេងលលោកព្រោះចាប់ប្រៀបផ្សេងលលោកនេះគឺជាពាក្យបុរាណដែលលោកបានពូលទុកយូរមកហើយហើយអាកាដែលជនជាតិខ្មែរពូជសាសន៍ខ្មែរធ្លាប់ក្បត់គ្នាឯងធ្លាប់សម្លាប់គ្នាឯងធ្លាប់បំរើបរទេសហ្នឹងមិនមែនមានត្រឹមតែសម័យកាលញោមនឹងអាត្មានេះទេហើយខ្មែរធ្លាប់បាត់ទឹកដីទៅអុយថៃខ្មែរធ្លាប់បាត់ទឹកដីទៅអុយយូននេះក៏ដោយសារតែមានពូជខ្មែរធ្លាប់មានទំលាប់បំរើបរទេសហើយខ្មែរយើងនេះមានទំលាប់មួយជាមួយនឹងគ្នាឯងអ្នកធ្វើការប្រកិស្មាគ្នារាល់ថ្ងៃច្រើនតែមានកិច្ចដីប្រមាថច្រើនតែមិនសូវគោរពច្រើនតែមើលងាយគ្នាប៉ុន្តែបើអ្នកណាមកពីឆ្ងាយ
ច្រើនតែទុកចិត្តគេនៅពេលដែលមិនបានស្គាល់គេពេញលក្ខណៈមិនស្គាល់សាវដាគេមិនដែលធ្លាប់ឃើញគេធ្វើទង្វើហើយមិនដែលបានទៅពិនិត្យមើលសមិទ្ធផលដែលគេបានធ្វើដល់ខ្លួនគេនិងសង្គមគេទេដូចជាសម័យកាលឥឡូវនេះញាតិញោមជនរួមជាតិខ្មែរមួយចំនួនធំធ្លាប់គ្រប់គ្រងមនុស្សតាមបណ្ដាញសង្គម Facebook ដែលនិយាយបរោះអ្នកខ្លះដេកអបប្រវត្តិសាស្ត្រអតីតកាលយកប្រវត្តិសាស្ត្រនឹងមកអាងដើម្បីបកស្រាយប្រាប់អ្នកដទៃក្នុងគូលបំណងមកកាន់ជាព្រីហើយស្គាល់ឈ្មោះគេគូលដៅគឺខ្ចីលុយតែអ្នកខ្លះគឺធ្វើអញ្ចឹងអ្នកខ្លះខំប្រឹងប្រើប្រាស់ការប្រឆាំងជាមួយនឹងរបបផ្ដាច់ការខំឈោប្រកិស្មាជាមួយនឹងអ្នកវិជាតិតៃប៉ុនយូននឹងឆាប់គេទៅបំរើពួកអស់នឹងដើម្បីធ្វើឲ្យរឿងនេះរឿងនឹងត្រូវឲ្យស្រីកុំមុំលេស្រីលេនេះកុំមុំលឹងពេញហើយពោលក់ខ្លះសផាតស្គាល់ហើយថាដាលេនេះគឺជាស្រីកុំមុំពេញលក្ខណៈបើឡងនេះលក់ពាកកណ្ដាលសល់ពាកកណ្ដាលអាភាពកុំមុំរបស់គាត់នឹងគាត់អស់ហើយបងស្រីលេនឹងអស់ភាពកុំមុំហើយហើយដល់ឡងនេះទៅជាអូជាស្ដាពូកូអស់អស់ជាតិកុំមុំហើយវាទៅជាអូម្ដងណាហ្នឹងហើយអញ្ចឹងយើងឃើញជាស្ដែងហើយមក2ថ្ងៃ3ថ្ងៃនេះអាត្មាឃើញថាតាទៀវទឹកពាកស្រោមទៀវដាប្រាថ្នាចង់ជួបដេកជួបព្រោះខ្លួនចម្ពាកលុយហ្នឹងគឺគេក្រោយពីឃើញលោកសំរៀងស៊ីបានអញ្ជើញមកកាន់វត្តភ្នំសេរីប្រកាសបើជាចលនាជាតិតស៊ូមួយក៏តាទៀវទឹកក្នុងស្រោមទៀវដាប្រាថ្នាជួបដេកជួបព្រោះខ្លួនចម្ពាកលុយហ្នឹងគឺគេបាន live Facebook មួយប្រកាសយ៉ាងអឡារឹកអាត្មាឃើញគេផ្ញើអោយមកទេប៉ុន្តែតាំងពីគាត់លក់ខ្លួនអោយហ៊ុនសែនមិនដឹងបានប្រមាណទេបើខ្លួនគាត់នឹងជាលក់មិនសូវបានទេតាមមុននោះពេលដែលគាត់លក់ខ្លួនអោយហ៊ុនសែនរួចគាត់ក៏ block Facebook ចូលទាំងអស់ទៅ block Facebook អាត្មានឹងមានសល់មកមួយទេគាត់ block ពូដល់តែពេលគាត់ block Facebook អាត្មារួចអាត្មាមិនអាចមើលគាត់ឃើញទេតែឃើញអ្នកដទៃគេជួយផ្ញើមកអោយតាមដែលគេយកតឡៃបន្តពូតែគេឡាយបន្តទៅអាត្មាបានមើលតិចតួចនឹងឯងហើយឃើញតាទៀវទឹកក្នុងស្រោមទៀវដាប្រាថ្នាជួបដេកជូស៊ីចូលចម្ពាក់លុយគេហ្នឹងគឺគេថាគេមិនអនុគ្រោះទេពូព្រោះនៅសហរដ្ឋអាមេរិកនេះច្បាប់របស់សាសនាគឺមិនអោយវត្តអារាមទទួលអ្នកនយោបាយមិនអោយធ្វើនយោបាយទេដូច្នេះគេពមានពីរយ៉ាងពមានទី1គឺគេប្តឹងរឿងវត្តភ្នំសេរីហ្នឹងស្វាគមន៍លោកសំរងស៊ីខុសជាមួយច្បាប់គេពមានទី2គឺគេពមានប្តឹងទៅដាលេអ៊ុយគេរោរឿងដាលេអ៊ុយអានេះសំជាលលោមែនបងអានេះលលោលួយរ៉ាណែគេហៅលលោអស់ឡាបលលោនេះអស់ស្លាប់ទៅវាទៅទៀះទៅណារេងបានទៅវាគិតតែរត់ទៅទៀះក្បែរក្បែរហ្នឹងឯងទៅទៀះស្លាប់ហើទៅណាមិនរួចក្រៅពីចុងរស្មីដែលអស់ស្លឹកហ្នឹងណាទៅក៏ព្យាយាមប្រើតាកណិតតែមួយនឹងប្តឹងងាកប្តឹងងាកប្តឹងងាកខុសច្បាប់ងាកចង់ធ្វើបាបអ្នកនេះងាកចង់ធ្វើបាបអ្នកនោះអាហ្នឹងមិនខុសគ្នាពីអ្វីដែលហ៊ុនសែនធ្វើទេបងហើយបើយើងមើលសារធាតុតាទៀវទឹកពាក្យស្រោមទៀវដាប្រាថ្នាជួបតែជួបប្រខ្លួនចម្ពាក់លុយគេហ្នឹងគាត់ដាក់គូលដៅទៅប្រើធឿហ៊ុនសែនហ្នឹងតាំងពីនៅញូវយ៉កឆ្នាំទៅមិញថ្ងៃទី28 29វិច្ឆិកាឆ្នាំ2023
នៅពេលដែលយើងទៅធ្វើបាតកម្មនៅទីក្រុងញូវយ៉កហ្នឹងគឺគាត់បានដោះស្រោមទាវដាចេញគាត់ពាកស្រោមទាវទឹកព្រោះគាត់ចង់ទឹកដាលេអ៊ុយនៅឯញូវយ៉កទឹកនៅឯមុខស្នាក់ការអង្គការសហជីវជាតិហ្នឹងហើយតាំងខ្លួនអ្នកចេះច្បាប់តាំងខ្លួនប្រតិជាតាំងខ្លួនអ្នកជាតិនិយមប៉ុន្តែតរោវាយរត់ទឹកគេនៅក្នុងទីតាំងដែលមានការគោរពសិទ្ធិមនុស្សហើយជាទីតាំងអង្គការណែការទូតអង្គការសហជីវជាតិហ្នឹងគឺជាអង្គការការទូតបងហើយខ្លួនឯងតាំងខ្លួនអ្នកប្រវត្តិសាស្ត្រអ្នកជាតិនិយមជាប្រតិជាអ្នកចេះចែងពីសាលាចរទានបណ្ឌិតឆ្នាំដីសាលាចរទានបណ្ឌិតឆ្នាំដីខ្មោចយាយខ្មោចតាអីប្រាថ្នាដើវ័យតាគេណាគឺមានប្រយោជន៍ឯខ្លួនឯងធ្វើរឿងឈួតងីល្ងើវណ្ណវិអកុសលដែលបងប្អូនខ្មែរយើងគិតមិនបានបែងចែកឲ្យបានច្បាស់លាស់មួយណាសំឡេងចាប់មួយណាសំឡេងព្រាបមួយណាសំឡេងសេកមួយណាសំឡេងអាលោកអញ្ចឹងអាចារ្យព្រាបសេកលោកនេះគឺវាមានតាំងពីបុរាណកាលមកណាញាតិញោមប្រហែលជាធ្លាប់ឮយាយតាធ្លាប់និយាយហើយបងប្អូនកើតមកជាខ្មែររស់នៅក្នុងវប្បធម៌នឹងធ្លាប់ឮបុរាណលោកពូលាចាប់ព្រាបសេកលោកនេះខ្មែរយើងមានពាក្យមួយទៀតគឺពាក្យចចាមអារាមពាក្យចាប់ពាក្យចាប់ព្រាបពាក្យសេកលោកណាគឺរឿងទាំងអស់នោះសត្វតែជារឿងមិនពិតរឿងមិនត្រឹមត្រូវបានបុរាណលោកពូលលោកពូលដើម្បីដាស់ស្មារតីនឹងកុំឲ្យយើងលួងក៏ប៉ុន្តែបងប្អូនខ្មែរយើងដោយសារយើងរស់នៅក្នុងការជឿចាប់រងនៅអំពើអយុធធឿដោយសារមានដឹកនាំខ្មែរតាំងពីអតីតកាលមកដល់បច្ចុប្បន្ននេះវាបំរើបរទេសយូរពេកទៅក្នុងប្រវត្តិសាស្ត្រនឹងយើងរងការជឿចាប់ច្រើនពេកមើលតើលឺណាគេនិយាយពាក្យជាតិគេនិយាយប្រវត្តិសាស្ត្រគេថាគេជាតិនិយមយើងក៏ជឿគេទៅព្រោះតើគោលបំណងតែមួយយើងចង់រួមគ្នាបំរើជាតិជាមួយនឹងគេមិនមានដឹងថាគេជាចាប់ជាព្រាបជាសេជាលោកឯណាយ៉ាដនពូហើយដូច្នោះបានត្មាធ្លាប់ប្រដាស់ទឿនញាតិញោមហើយថាមុននឹងដាក់ចិត្តជឿមនុស្សត្រូវមានលក្ខខណ្ឌយ៉ាងតិចមានកត្តា3ដែលត្រូវជឿជឿទី1គឺជឿលើអតីតភាពការងារមនុស្សនឹងលះបង់នឹងការតស៊ូលះបង់ជាមួយនឹងចលនាប្រជាធិបតេយ្យស្រឡាញ់ស្រុកស្រឡាញ់ប្រទេសនឹងបំរើបានយូរប៉ុណ្ណាមកហើយគេហៅអតីតភាពពនិតមើលអតីតភាពផងបើអតីតភាពមិនដែលបានធ្វើអីឧទាហរណ៍អ៊ូតចេះច្បាប់អ៊ូតដឹងរឿងចេះអង់គ្លេសនៅសហរដ្ឋអាមេរិកអីសោះបែបយ៉ាងប៉ុនយើងសួរថាតើ40ឆ្នាំដែលគាត់ជាដីអាមេរិកនេះគាត់បានធ្វើអីជាផលប្រយោជន៍ដល់សហគមន៍គាត់បានបំរើសហគមន៍គាត់បានធ្វើសមាគមមួយបានធ្វើអង្គការមួយជួយឲ្យអ្នកដទៃអាចទទួលនូវសេវានឹងបានខ្លះទេសួរមើលអតីតភាពរបស់គាត់នឹងមើលគាត់បានធ្វើអីខ្លះបើគាត់អាងខ្លួនថាគាត់អ្នកចេះអ្នកដឹងណាបន្តមកបន្តចំណុចទី2គឺយើងត្រូវមើលលើសមិទ្ធផលសមិទ្ធផលដែលគាត់បំរើបាន10ឆ្នាំ20ឆ្នាំណាគាត់មិនសល់អីសមិទ្ធផលដែលគាត់អួតថាគាត់មានសមត្ថភាពគាត់អ្នកចេះដឹងមកជាដីអាមេរិកនេះ30ឆ្នាំ40ឆ្នាំហើយគាត់ប្រមាថដូចជាប្រមាថអាត្មាថាមិនទឹកមកដល់អាមេរិកមិញមិញមិនទិនដឹងអីនិយាយភាសាមិនទិនត្រូវជ្រុងប៉ុន្តែយើងទៅកលេសប្រៀបធៀបមើលអាមកដល់40ឆ្នាំចេះភាសាអង់គ្លេសដើរបកប្រែស៊ីលុយគេបាននិងអាមកដល់3-4ថ្ងៃមិនចេះភាសាសោះជួលគេឲ្យបកប្រែអុយវាធ្វើអីបានខ្លះដែលយើងទាញអានឹងយកទៅជាទិលហេកោជាអំណាមណាំងយកទៅធ្វើការប្រៀបធៀបបើប្រៀបធៀបមើលទៅថាទេអាមក10ថ្ងៃអត់ចេះភាសាហើយចេះសាងសមិទ្ធផលបានអុយសហគមន៍ប្រើប្រាស់វាអាចល្អជាងអា40ឆ្នាំចេះអង់គ្លេសបកប្រែស៊ីជួលគេប៉ុន្តែធ្វើអីមិនកើតក្រៅពីធ្វើការស៊ីប្រាក់មុំគេណែយើងកលេសមើលដល់បណ្ឌិតពិចារណាយកអានឹងមកគុនគូបោដកមើលទៅថាទេចេះអត់ប្រយោជន៍ចេះបានតែអ៊ូតប្រាប់គីប្រាប់ឯងប៉ុន្តែអ៊ូចេះដើម្បីបំរើសង្គមខ្លួនឯងធ្វើវាមិនកើតមិនដឹងជាមាននេះមិនដឹងជាគោរពបានប្រយោជន៍អីណែយើងចេះរៀនប្រៀបធៀបអញ្ចឹងណាពូហ្នឹងឯងយើងធ្វើការប្រៀបធៀបអញ្ចឹងបានយើងមិនចេញបោកនឹងមិនលងជាមួយនឹងភាសាបរោះរបស់មនុស្សបរោះដូចចាប់យំឬចង់ឈើអញ្ចឹងចាបរោះដូចចាប់យប់ឬចង់រស័យអីចឹងទៅបរោះដូចណែលោក
ណែវាយំឬចង់រស័យដែលទៅបងហ្នឹងហើយហើយសេកយំលលោយំនឹងព្រៀបយំនឹងបើពីរោះយើងគ្រាន់តែស្ដាប់ឮអាសត្វអស់នឹងវានៅលើតំបូលពហិយជួអាចដាក់បកក្បាលព្រះតាហើយយើងស្ដាប់ចុះឡើងពិចារណាមើលទៅព្រៀបធៀបមើលអតីតភាពនិងសមិទ្ធផលវាអត់ឃើញមានអីទៅគោរពទៅសរសើរអ្ហ្មេចគ្រាន់តែគេជួយចូលរួមជាហ៊ុនសែនបានព្រោះត្រូវចិត្តជាជំនួយយើងកុំទិនអល់អណាបងនឹងហើយបានត្មា live facebook ពីថ្ងៃមុននឹងធ្វើការព្រៀបធៀបថាកុំទិនអល់អគ្រាន់តែឃើញហេតុល្អសូមញាតិញោមមេត្តាសម្លឹងមើលទៅលើផលល្អសិនចាំត្រេកអរជាខាងក្រោយបើសិនជាឃើញហេតុល្អដូចជាឃើញគេចេះជាហ៊ុនសែនឃើញគេចេះប្រឆាំងជាមួយហ៊ុនសែននោះគ្រាន់តែជាហេតុហេតុនឹងវាល្អប៉ុន្តែយើងកុំទិនអាលត្រេកអរកុំទិនអាលមានមោទនៈចំពោះការគ្រាន់តែឃើញមនុស្សម្នាក់ស្អប់ហ៊ុនសែនជាហ៊ុនសែនយើងត្រូវសម្លឹងមើលកិច្ចជាខាងក្រោយថាតើគាត់ដើរលើផ្លូវប្រឆាំងជាមួយនឹងអំពើផ្ដាច់ការនឹងគាត់ដើរបានយូរប៉ុណាគាត់បានតស៊ូបន្សល់អីដល់សហគមន៍យើងមើលអានឹងបើមិនទិនឃើញទេយើងគ្រាន់តែទទួលស្គាល់តអគាត់ជាហ៊ុនសែនមែនប៉ុន្តែយើងគោរពមិនទិនបានទេយើងជឿមិនទិនកើតទេព្រោះវាមិនទិនឃើញមានសមិទ្ធផលអីណែយកអស់នឹងមកដាក់យកមកធ្វើការថ្លឹងថ្លែងព្រៀបធៀបពិចារណាទៅយើងមិនសូវខកចិត្តទេបងនឹងចំណុចទី2ចំណុចទី3មើលលើគោលជំហរនិងសមត្ថភាពនៃការប្រឆាំងរបស់គាត់ហ្នឹងគាត់មានគោលជំហរយ៉ាងម៉េចសមត្ថភាពអីដែលទៅប្រឆាំងជាមួយនឹងពួកមនុស្សអាក្រក់បើគាត់ប្រឆាំងជាមួយនឹងមនុស្សអាក្រក់គាត់ស្អប់សង្គមអាក្រក់ស្រាប់តែគាត់ហ្នឹងដើរធ្វើអំពើអាក្រក់ដូចជាដើរខ្ចីលុយស្គាល់គេបានពីថ្ងៃ live Facebook មួយគេហើយទៅខ្ចីលុយគេខ្ចីលុយតែពេលគេតាមទៀត block Facebook គេចោលមើលតណ្ណាដឹងរឿងជីវៈប្រវត្តិទើលខ្លួនរៀងច្រើនបន្តិច block Facebook គាត់ចោលហើយគាត់ប្រយ័ត្នពី block Facebook យើងចោលហើយគាត់ទៅនិយាយប្រាប់នារីយ៉ាងបរោះក៏កោបែកពពុះមើលអានឹងជឿកើតទេមិនអាចជឿកើតទេអានឹងហើយជាកត្តាត្រូវធ្វើការត្រិះរិះពិចារណាណាចំណិនពូអញ្ចឹងអាត្មាថ្ងៃនេះធ្វើដំណើរនៅលើដងផ្លូវទៅធ្វើការងារនៅរត់ផ្សេងនេះគឺមានពេលវេលាខ្លីទេបន្តិចទៀតនេះត្រូវដល់ផ្លូវចុះមួយចូលទៅធ្វើការតាមផ្លូវព្រោះទីលេចេញពីវត្តម៉ូហ្នឹងទៅមើលធនាគារព្រឹកនេះមិនដឹងជាសហរដ្ឋអាមេរិកមានបញ្ហាអីទេធនាគារពី server ដូនទាំងពីរ service ដូន Bank of America ក៏ដូនអត់ធ្វើការកើតហើយ Santander ក៏ដូនអត់ដំណើរការចូលចាំរហូតដល់ម៉ោងមិនដប់ហើយអាសេវានឹងមិនទាន់ឃើញ loader មកវិញក៏អាត្មារៀបចំចេញទៅនៅទៅរត់ផ្សេងក៏ត្រូវឈប់តាមផ្លូវដើម្បីនឹងធ្វើការងារខ្លះដែលចាំបាច់ពូហើយតិចតិចហ្នឹងនឹងមិនឈប់ការផ្សាយបន្តទៅដើម្បីធ្វើការងារអំពលិតសិនពូហើយបានចប់អាការងារនឹងមួយហើយបានទៅធ្វើការងារមួយផ្សេងទៀតអញ្ចឹងមួយថ្ងៃហ្នឹងគឺថាមានកម្មវិធីមាន schedule ចង្អៀតរហូតហ្នឹងពូហើយចង់ live Facebook ចង់បញ្ចេញមតិទស្សនៈយោបល់អីដែរប៉ុន្តែដល់តែពេលយើងរវល់ទៅក៏ល្ងាចឡើងដូចញាតិញោមមកពីធ្វើការហត់អញ្ចឹងញាតិញោមមកដល់ពីធ្វើការហត់ទៅក៏ខ្ជិលទៅប្រាស់ខ្លួនទៅដេកលក់ទៅវាអត់មានឱកាសបានបញ្ចេញមតិយោបល់អីច្រើនណាដល់ពូរីអាត្មានេះក៏មានការមុំមានញឹកហត់នឿយទៅក៏ចង់ live Facebook ចង់បញ្ចេញទស្សនៈអីក៏មិនបានវាងុយបាត់ហើយពូហ្នឹងហើយហើយម្យ៉ាងយើងវានៅយុគជ្រុះវាមិនកើតនៅយុគជ្រុះមិនកើតខុសម៉ោងសឹងទី1ទី2វាកាន់តែលើវើយហេវហត់អញ្ចឹងត្រូវសឹងឲ្យលក់ឲ្យហើយទៅដើម្បីកុំឲ្យយើងហេវហត់ហ្នឹងអស់កម្លាំងខ្លាំងហ្នឹងពូហ្នឹងអញ្ចឹងក៏មិនបន្តវាញាញអីច្រើនបន្ថែមទៀតទេចង់ឲ្យញាតិញោមចេះប្រើលក្ខណៈវិនិច្ឆ័យទាញលក្ខណៈវិនិច្ឆ័យដោយផ្អែកលើកត្តាទាំង3ដែលអាត្មាចម្រើនពរជូនញាតិញោមនេះហើយយើងត្រូវផ្លាស់ប្ដូររបៀបនៃការគិតរបស់យើង
្រាន់តែយើងគិតចង់ជួយជាតិជួយសង្គមយើងចង់ផ្លាស់ប្ដូរសង្គមឃើញបុគ្គលណាមួយគេជួយសង្គមអាក្រក់ហ្នឹងយើងឆាប់ជឿគេភ្លាមមិនកើតទេត្រូវប្អែកលើកត្តាទាំង3កុំអោយយើងមានបំណងចង់ផ្លាស់ប្ដូរសង្គមចង់កែសង្គមយើងឲ្យខ្លាយទៅជាសង្គមល្អយើងទាំងអស់គ្នាបានសោយផលពីសង្គមល្អហ្នឹងយើងឃើញមនុស្សម្នាក់គេដើរលើផ្លូវហ្នឹងមិនទាន់ច្បាស់ផងគេទៅមិនឈានជើងដើរលើផ្លូវយើងទុកចិត្តគេភ្លាមមិនអាចទេព្រោះយើងត្រូវទុកឱកាសឲ្យមនុស្សនោះដើរលើផ្លូវត្រូវនោះគឺផ្លូវជាតិហើយក៏ដើរបានប៉ុណ្ណាហើយបើក៏ដើរមិនបានឆ្ងាយទេគាត់មិនបានបន្សល់សមិទ្ធផលអីទេមិនគួរជឿគាត់ទេព្រោះគ្រាន់តែឃើញគ្រាន់តែដឹងគ្រាន់តែឮហើយចែករំលែកក៏មិនគួរសូវធ្វើដែរទេណាយើងត្រូវសម្លឹងមើលការប្រឹងប្រែងរបស់គាត់មករយៈសិនចាំយើងអាចបន្តជឿលើគាត់បើគ្មានសមិទ្ធផលអីបានត្រឹមមកអង្គុយនិយាយអាណាក៏ចេះនិយាយដែរអាណាក៏ធ្វើគាត់ដែរព្រោះហ្នឹងហើយគ្រាន់តែថាការប្រឹងប្រែងលះបង់ធ្វើការងារសង្គមនេះខ្លួនយើងជាមនុស្សប្រឈមរួចបាត់ហើយបើញាតិញោមទៅស្ដាប់វិទ្យុអាស៊ីសេរីម្សិលមិញអាត្មាសំភារអាត្មាបានផ្ដល់បទសំភារអោយលោកទីនសក្ការីយ៉ានឹងញោមទៅស្ដាប់មើលការសំភារអាត្មាម្សិលបិញនឹងគឺការធ្វើការប្រឆាំងជាមួយនឹងសង្គមអាក្រក់ប្រឆាំងជាមួយនឹងគ្រូសាហ៊ុនសែននេះយើងមានបញ្ហាប្រឈមចំពោះមុខ3រួចហើយបងបញ្ហាប្រឈមទី1នៅចំពោះមុខរបស់យើងគឺសុខសុវត្ថិភាពបញ្ហាប្រឈមរបស់យើងទី2គឺសេដ្ឋកិច្ចទ្រខ្លួននិងសេដ្ឋកិច្ចគ្រួសារបញ្ហាប្រឈមទី3ដែលយើងឃើញភ្លាមៗនៅចំពោះមុខនឹងគឺយើងបាត់មនុស្សល្អដែលយើងធ្លាប់ស្គាល់គេឈប់រាប់អានយើងគឺខ្លាចបាត់ប្រយោជន៍យើងព្រោះមនុស្សខ្មែរភាកច្រើនខ្មែរដោយច្រើនគឺមិត្តភាពនិងផលប្រយោជន៍មិនមែនជាតិនិងប្រយោជន៍ជាតិទេមិត្តភាពទ្រខ្លួននិងផលប្រយោជន៍ទ្រខ្លួនរីឯផលប្រយោជន៍ជាតិនិងការងារជាតិនិងផលប្រយោជន៍ជាតិនិងអនាគតជាតិនឹងខ្មែរគឺបានតិចតួចណាស់មិនហ៊ានប្រថុយប្រឋានបាត់មិត្តដើម្បីគង់ជាតិទេខ្មែរយើងមិនយឹតមិនសូវថ្លៃត្រង់ថាសុខចិត្តឲ្យជាតិបាត់តែកុំឲ្យបាត់មិត្តដែលអាត្មាវាប្រឆាំងជាមួយនឹងមនុស្សខ្មែរត្រង់ចំណុចនេះអាត្មាប្រឆាំងមកដល់ថ្ងៃនេះរហូតដល់មនុស្សភាគច្រើនស្អប់អាត្មាថាអាត្មាកាចថាអាត្មាក្អឺតកទោមប៉ុន្តែអាត្មាមិនទូមនិញនឹងបុគ្គលណាមនុស្សណាដែលស្អប់អាត្មាទេទុយទៅវិញអាត្មានៅប្រកាន់ជំហរថាផលប្រយោជន៍របស់អង្គភាពផលប្រយោជន៍របស់ក្រុមផលប្រយោជន៍របស់ជាតិវាធំជាងរឹបអានមនុស្សម្នាក់ពីរនាក់រក្សាមនោសញ្ចេតនាជាមួយមនុស្សម្នាក់ឬពីរនាក់តែបាត់ផលប្រយោជន៍ក្រុមអាត្មានឹងមិនធ្វើទេបងនឹងជាជំហររបស់អាត្មាក៏ប៉ុន្តែខ្មែរដោយច្រើនគឺផលប្រយោជន៍និងមិត្តភាពនឹងវាសំខាន់ជាងហើយដូច្នោះបានអាត្មាបញ្ជាក់ថាការចូលរួមធ្វើការងារជាតិប្រឆាំងជាមួយនឹងសង្គមអយុត្តិធម៌យើងត្រូវទទួលស្គាល់ថាយើងមានបញ្ហាមួយជាមួយ3យ៉ាងហ្នឹងហើយបញ្ហាទី1គឺសុខសុវត្ថិភាពទាំងយើងនិងគ្រួសារបញ្ហាទី2គឺសេដ្ឋកិច្ចមិនសូវមានទេបើមានការងារគេបណ្ដឹងចាញ់ហើយបើមានជំនួយក៏គេមិនសូវគ្រប់គ្រងយើងដែរហើយពេលខ្លះយើងក៏អាចបាក់ទឹកចិត្តដែរមនុស្សនៅជាមួយយើងធ្វើការជាមួយយើងគ្រប់គ្រងយើងប៉ុន្តែការនិយាយស្ដីរបស់យើងគេមិនដែលទទួលស្គាល់ទេហ្នឹងក៏ជាចំណែកមួយនៃការជួបនៅបញ្ហាផ្លូវចិត្តរបស់យើងដែរហើយក្រៅពីសេដ្ឋកិច្ចហ្នឹងគឺមិត្តភាពរបស់យើងមនុស្សដែលរាប់អានយើងហ្នឹងគេចាប់ផ្ដើមដកខ្លួនចេញពីយើងម្ដងមួយម្ដងមួយនៅពេលដែលការតស៊ូការប្រឆាំងរបស់យើងហ្នឹងមិនទទួលបានជាជំនះល្អមិនទទួលបានផលល្អមនុស្សដែលនៅដើរទីមយើងហ្នឹងក៏គេដកខ្លួនពីយើងម្ដងមួយម្ដងមួយដែរហើយបើយើងមិនត្រៀមចិត្តមិនត្រៀមកាយថានៅពេលដែលគេដកខ្លួនចេញពេលដែលគេដើរចេញពីយើងយើងមិនត្រៀមចិត្តរក្សាចិត្តរបស់យើងឲ្យរឹងមាំយើងនឹងបាក់ទឹកចិត្តភ្លាមហ្នឹងហើយដល់យើងបាក់ទឹកចិត្តភ្លាមយើងចាប់ផ្ដើមដាក់បន្ទុកបន្ទោសទៅសង្គម 100% ហើយតែចាប់ផ្ដើមជឿលើបុគ្គលពាលមកបន្ទោសសង្គមដែលយើងមិនអាចជួយកែបានស្រាប់តែជឿលើជនពាលអានឹងរឿងមិនត្រឹមត្រូវទេបងអញ្ចឹងការដាក់ចិត្តដាក់កាយមកចូលរួមធ្វើការបម្រើជាតិនិងបម្រើសង្គមនេះយើងត្រូវហ៊ានទទួលស្គាល់ថាយើងមានបញ្ហាប្រឈមនិងឧបសគ្គជាច្រើនតែបើសិនជាយើងដាក់ចិត្តហើយ
បដញ្ញាចិត្តថានឹងធ្វើហើយយើងបន្តទៅទោះជាផ្លូវនឹងចង្អៀតដោយស្មាថាបាត់ញាតបាត់លុយបាត់សេចក្តីសុខផ្ទាល់ខ្លួនបាត់សុភមង្គលយ៉ាងណាក៏ដោយក៏យើងបន្តដើរលើផ្លូវនឹងទៅព្រោះយើងជ្រើសរើសហើយសូមគុំធ្វើការបំរើជាតិនេះធ្វើឲ្យខ្លួនមានតម្លៃមានប្រជាប្រិយគឺទទួលស្គាល់ហើយកិច្ចជាខាងចុងលោកខ្លួនឲ្យគេអានឹងជារឿងស្មោះគ្រោកបំផុតតាមាមិនដែលគំត្រូបុគ្គលណាដែលយកជាតិធ្វើឧបករណ៍តថ្លៃដើម្បីបានប្រយោជន៍ទៅខ្លួនតាមាមិនសូវគោរពទេបងជួនវៀនតាមាជិះដល់រូតអីឡើយណាបងនៅ20នាទីទេហើយប្រហែលជាទៅទីង Starbucks ទៅទីងកាហ្វេនៅអាដុនថនណាបងនៅជៀបនឹងកន្លែងរទេះភ្លើងនោះចូលទីងកាហ្វេនៅនោះណាបងបើមិនទីងកាហ្វេឆាន់ថ្ងៃនេះទេយប់នេះមកវត្តវិញម្បានទេវាងុយដេកព្រោះឥឡូវនេះមិនសូវស្រួលខ្លួនងុយតែដេកតែចង់ដេកតែថ្ងៃនេះប៉ុន្តែរវល់បងអញ្ចឹងតិចតិចតាមាទៅដល់រូតអៃឡែនហើយប៉ុន្តែមានពេលទៅជួបណាទេបងមានពេលតែធ្វើការងារទេហ្នឹងឯងអញ្ចឹងតាមាផ្ដាំផ្ញើជូនញាតិញោមចាប់ពីថ្ងៃនេះទៅបើយើងឮនៅណាម្នាក់និយាយនៅ Facebook ព្រោះស្ដាប់ហើយពិចារណាណាពេលដែលស្ដាប់ឮពេលយើងស្ដាប់យើងស្ដាប់ដោយយកចិត្តទុកដាក់ហើយយកមកត្រេះរិះហើយក្រោយពីត្រេះរិះមើលបើមិនឃើញមានកត្តានៃការលះបង់ទេទុកពេលឲ្យកើតលះបង់ឲ្យជាតិឲ្យយូរបន្តិចបើកើតលះបង់ជាមួយជាតិមិនទាន់បានប្រមាណផងពិបាកចិត្តយកបញ្ហាផ្ទាល់ខ្លួនមកដាក់ឲ្យមហាជនគេជួយដោះស្រាយបញ្ហាផ្ទាល់ខ្លួនឲ្យអានឹងដើរតាមកើតទេព្រោះដើមដល់ទេអ្នកដែលយកបញ្ហាផ្ទាល់ខ្លួនយកមកឲ្យគេជួយដោះហ្នឹងគឺមិនអាចនឹមផ្លូវគេបានឆ្ងាយទេព្រោះកើតវិញផ្លូវហើយអញ្ចឹងបងញោមចង់បាននរណាម្នាក់ជាមេកទីនឹមផ្លូវញោមកុំឲ្យវិញទុកឱកាសឲ្យមនុស្សនោះស្គាល់ផ្លូវខ្លួនឯងសិនទុកឱកាសឲ្យមនុស្សម្នាក់នោះចេះដោះស្រាយបញ្ហាផ្ទាល់ខ្លួនខ្លួនឯងសិនបានតើអាចដោះស្រាយបញ្ហាក្រុមដោះស្រាយបញ្ហាជាតិបានបើបញ្ហាផ្ទាល់ខ្លួនទីងទូចដោះមិនបានហើយដាក់ចិត្តដាក់កាយទៅបម្រើជនដែកានឹងមិនមែនជាមនុស្សម្នាក់ដែលយើងគូផ្ញើវាសនាជាតិជាមួយទេបងហ្នឹងណាអញ្ចឹងអាត្មាផ្ដល់ទស្សនៈយុបលគណិតដល់ញាតិញោមប៉ុណ្ណេះដោយស្របទៅជាមួយនឹងពាក្យបុរាណលោកបានពូលថាកុំទិនអាលខ្វល់ឬក៏កុំទិនអាលជឿពាក្យចាពាក្យលលោកណាចាប្រៀបផ្សេងលលោកកុំខ្វល់ច្រើនកុំជឿច្រើនត្រូវប្រើលក្ខណៈត្រេះរិះពិចារណាតាមបែបគូលការពុទ្ធសាសនាបើស្ដាប់ហើយត្រូវចេះពិចារណាបើចេះពិចារណាត្រូវពិចារណាដោយយកបញ្ញាទៅឆ្លុះបញ្ចាំងណាចិនដិនពូតែដូច្នោះតាមាមើលឃើញនឹងសង្គមជាតិរបស់យើងបច្ចុប្បន្ននេះនៅក្នុងគណៈពីលដែលជាតិកំពុងរងគ្រោះមនុស្សតែជាមនុស្សចាប់មនុស្សប្រៀបមនុស្សសេកមនុស្សរលោកនោះច្រើនតែហើយចូលសម្បុកហើយចូលទ្រង់ទេពូហ្នឹងឯងហើយតាមាចង់ផ្ដាំផ្ញើញាតិញោមជនរួមជាតិពុទ្ធបរិស័ទទាំងអស់ថាយើងត្រូវចេះនាំគ្នាបង្កើតរឿងថ្មីណាយើងត្រូវចេះចាប់ផ្ដើមទំពើថ្មីបើទំពើចាស់នឹងផ្លូវចាស់នឹងយើងដើរទៅវាមិនមានអីទេមិនមានប្រយោជន៍ទេយើងត្រូវចេះជ្រើសរើសផ្លូវថ្មីមជ្ឈបាយថ្មីឧទាហរណ៍ថាយើងប្រឹងប្រែងជួយតស៊ូក្នុងសង្គមនេះដើរតាមមជ្ឈបាយឥឡូវនេះវាចាំហើយយើងដើរទៅមិនរួចក៏មកខឹងយើងត្រូវប្រឹងរកមើលផ្លូវថារកផ្លូវថ្មីណាមួយទេបងណាយើងប្រឹងរកមើលផ្លូវថ្មីណាមួយទេបើយើងជួយតស៊ូមតិតាមរយៈបណ្ដាញសង្គមនេះវាចាប់ផ្ដើមទទួលនៅផលប៉ះពាល់រងនៅការគម្រាមកំហែងពីក្រមជនផ្ដាច់ការយើងក៏ត្រូវចាប់ផ្ដើមរឿងថ្មីគឺរៀបចំបង្កើតស្អីមួយដែលអាចប្រើទៅជាប្រយោជន៍បានឧទាហរណ៍អាត្មាជាក់ស្ដែងអាត្មានៅស្រុកខ្មែរអាត្មាបានបម្រើសង្គមខ្មែរទី1ដោយពាក្យស្លោករបស់អាត្មាប្រើពាក្យថាអណ្ដូងដាយដីដាំដែលអាត្មាប្រើពាក្យស្លោកអណ្ដូងដាយដីដាំនោះមកពីអាត្មាឃើញខ្មែរយើងមានដាយនៅទាំងពីរមានដីនៅជុំវិញផ្ទះជីកអណ្ដូងឲ្យហើយតែខ្មែរជាឈ្មោះមិនដាំដំណាំហូបខ្លួនឯងហើយប្រើពាក្យយករួចខ្លួនថាមិនដឹងដាំទៅអីព្រោះដាំទៅអត់ទីផ្សារចុះបើយើងដាំអត់ទីផ្សារយើងឈប់ទៅផ្សារទៅ
យើងជប់ទៅផ្សារដាំអាដំណាំនឹងហូបខ្លួនឯងបានអាត្មាបង្កើតពាក្យថាអណ្ដូងដៃដីដាំណាញោមត្រូវចាំដាំហូបខ្លួនឯងណាកុំយើងស្អប់យូនហើយនឹងនេះទៅទិញតាំងពីគួនលើគ្រីយូនស្លឹកក្រូចយូនម្ទេសយូនជីយូនហើយយើងស្អប់គេប្រឹងចិញ្ចឹមសេដ្ឋកិច្ចគេអោយសេដ្ឋកិច្ចគេកើនអោយគេមានអធិពលសេដ្ឋកិច្ចដល់គេមានអធិពលសេដ្ឋកិច្ចគេមានអធិពលនយោបាយមកលើជាតិយើងហើយយើងចេះតែខំប្រឹងស្អប់មិនខំប្រឹងកែហើយដូច្នោះអាត្មាបដូររូបភាពថ្មីថាមិនមែនត្រង់គួយជាយូននេះត្រូវប្រឹងដាស់ស្មារតីឲ្យខ្មែរចេះប្រឆាំងជាមួយនឹងសេដ្ឋកិច្ចយូនចេះរស់ដោយខ្លួនឯងអានឹងមិនដើរទៅមុខបានហើយអាត្មាធ្វើការនៅក្នុងស្រុកខ្មែរនឹងបានច្រើនហើយជោគជ័យដាំដើមឈើកាយបលាយជីកស្រះជីកម្ដងឲ្យញាតញោមនឹងបានច្រើនក៏ប៉ុន្តែសង្គមហ៊ុនសែនមិនអនុញ្ញាតឲ្យអាត្មាធ្វើបន្តហ៊ុនសែនផ្ដល់ការឲ្យធ្វើការគម្រាមកំហែងដល់អាត្មាស្ទើរគ្រប់រូបភាពក៏អាត្មាមិនអាចនៅក្នុងស្រុកខ្មែរបានអាត្មាក៏ឆាក់ចេញមកដល់សហរដ្ឋអាមេរិកនេះមកដល់សហរដ្ឋអាមេរិកនេះ2ឆ្នាំដំបូងមិនមានវត្តនៅទេដើរដាំបាយតាមរេះអេរៀសឹងនៅក្នុងឡានវត្តទៀកច្រើនគេស្អប់ខ្ពើមដោយសារអាត្មាញែងយុបាយគេមិនសូវសមាគមគេខ្លាចគេខ្លាចនឹងយុបាយទៅវត្តគេវាខូចឆ្នាំបាយវត្តគេហើយអាត្មាក៏នឹកឃើញថាព្យាយាមតស៊ូសិនក្រែងមួយឆ្នាំពីរទៅស្រុកទីវាស្រួលអាចត្រឡប់ទៅបន្តស្រុកវិញប៉ុន្តែ2ឆ្នាំក្រោយមកក៏ឆ្នាំ2017គេលេខសង្គ្រោះជាតិចេញដីកាចាប់អាត្មាមិនអាចទៅស្រុកខ្មែរវិញបានអាត្មាគិតថាត្រូវបង្កើតទំពឿថ្មីបង្កើតទំពឿថ្មីគឺអាត្មាបានរៀបចំបង្កើតវត្តភ្នំសេរីក្រិនតឬពាកឬឈ្មោះដាក់ថាវត្តភ្នំសេរីនេះជ្រើសរើសពាកជាង10ពាកជ្រើសរើសឈ្មោះជាង10ឈ្មោះដើម្បីយកទៅបោះឆ្នោតដើម្បីរកការគ្រប់គ្រងថាឈ្មោះណាមួយដែលកើតទៅហើយគេចាំហើយគេសប្បាយនឹងហៅជ្រើសចុងក្រោយគឺបានជ្រើសដាក់ថាពាកវត្តភ្នំសេរីអត់មានអ្នកណាហៅឈ្មោះវត្តទីក្រុងនេះទីក្រុងនោះរត់នេះរត់នោះគឺហៅពេញមាត់ហ្មងវត្តភ្នំសេរីពូទោះជាអត់ភ្នំក៏ដោយប៉ុន្តែអានឹងជាឈ្មោះពូអ្នកណាគេមកសួរថាដេកគុណដាក់វត្តភ្នំសេរីហ្មងបើអត់មានភ្នំផងថាអត់ភ្នំក៏អាចដាក់បានដែរព្រោះអានឹងជាឈ្មោះដូចជាឈ្មោះមនុស្សខ្មែរយើងដាក់ឈ្មោះអាជ្រះតែមនុស្សនៅខ្មៅដាក់ឈ្មោះអសតែមនុស្សនៅខ្មៅដាក់ឈ្មោះអាមានតែមនុស្សនៅក្រដាក់ឈ្មោះអាសំណាងតែមនុស្សនៅអាភើបហើយដូច្នេះឈ្មោះរឿងធម្មតាតើកុំអាលទិនលឺឈ្មោះអាសំណាងអាមានអសអាជ្រះសត្វតាជ្រះសត្វអសសត្វតាមានសត្វសំណាងមែនទេឈ្មោះសំណាងមកគូសត្វអត់សំណាងមានខ្លះនឹងឈ្មោះប្រុសសំណាងប៉ុន្តែកើតមកអាភើបស្រីធ្វើបាបស្រក់ទឹកនេះរហូតស្រីខ្លះប្រុសធ្វើបាបណាឈ្មោះស្រីមានតែកើតមកក្រក្រដល់បានប្តីនៅមានហើយមកអោយលុយចាយទៀតអោយចាយអោយទិញបាយស៊ីពេលពេលគេដូច្នេះកុំអោយខ្វល់រឿងអាឈ្មោះបានតាមប្រចាំតែទេអត់មានភ្នំក៏ដាក់ឈ្មោះវត្តភ្នំស្រីដែរព្រោះអានឹងជាឈ្មោះចឹងមនុស្សភាគច្រើន challenge ជាមួយនឹងទេសនាតាមទៅមើលឃើញតែទេប្រកែកនឹងតែគុណកើតអានឹងអោយត្រូវអញ្ចឹងមែនតើក៏បានដាក់ឈ្មោះថាវត្តភ្នំស្រីទៅហ្នឹងហើយញាតញោមមកចេះតែដើរសម្លឹងរោថ្មអីមិនក៏ឈ្មោះនឹងវត្តភ្នំសេរីមិនឃើញមានភ្នំមានអីមិនឃើញតែស្ទឹងទៅវិញតើអើបើចង់ឃើញភ្នំចាំអាត្មាធ្វើភ្នំអើយទីងដីពីវេលានមកពូនលើថ្មពីវេដុំដាក់ពីមុខទៅកើតវត្តភ្នំហើយពូបើចង់ឃើញភ្នំប៉ុន្តែអាត្មាចង់ប្រាប់ថានេះវាក្រិនតែជាឈ្មោះហើយឈ្មោះថាភ្នំគឺខ្ពស់ណាដោយវត្តភ្នំសេរីនឹងគឺជាកន្លែងដែលមានសេរីភាពជាកន្លែងដែលនាំគ្នាជំរុញឲ្យមានការបដិបត្តិឈ្មោះទៅរកសេរីភាពនឹងហេតុដូច្នោះបានតាមាបង្កើតវត្តនេះមួយចេញឡើងមកក៏បានទៅជាទំពើថ្មីមួយនៅពេលដែលគេរំលាយសង្គ្រោះជាតិនៅពេលដែលអ្នកប្រជាទីបតៃគ្នាក្រសេដ្ឋកិច្ចគ្នាលំបាកក្នុងការចំណាយលុយកាក់ដើម្បីទៅជួលកន្លែងគេជួបជុំគ្នាធ្វើសិក្ខាសាលាធ្វើការប្រជុំធ្វើការពិភាក្សាពីរឿងជាតិអត់មានកន្លែងវត្តភ្នំសេរីជាជំរឿនមួយដ៏ល្អហើយលោកសំរងស៊ីបានប្រើប្រាស់វត្តភ្នំសេរីនេះស្ទើរតែគ្រប់ពេលដូចជាករណីនៃការបង្កើតចលនាជាតិតស៊ូមួយនេះ
បើគ្មានវត្តភ្នំសេរីក៏មិនដឹងទៅសម្ពោធទៅបើកប្រកាសជាផ្លូវការនៃណាកណ្ដាលពូធ្វើមិនកើតទេនេះរឿងចំណុចទី1ចំណុចទី2ត្មាថាបើក្នុងកលៈទេសៈដែលប្របាក់ទុកចិត្តមនុស្សនៅក្នុងបណ្ដាញសង្គមអ្នកនិយាយ Facebook អ្នកជីហ៊ុនសែនបើលឺហ៊ុនសែននិយាយថាដូច្នោះកុំទិនអាលជឿអីព្រោះហ្នឹងជាយុទ្ធសាស្ត្របំពេញយើងមួយដែរក៏ប៉ុន្តែមិនអាក្រក់មិនខុស 100% ទេត្រូវធ្វើការពិចារណាហើយយើងបបួលគ្នានាំគ្នាធ្វើរឿងដែលអាចបានប្រយោជន៍នៅពេលអនាគតអញ្ចឹងអាត្មាគឺថាវត្តភ្នំសារីនៅប៉ុណ្ណេះមិនទិនគ្រប់គ្រាន់ទេបើសុខភាពអាត្មានៅល្អអាត្មានៅមានកម្លាំងធ្វើការបម្រើសង្គមនេះបន្តទៅមុខទៀតអាត្មាចង់រៀបចំបង្កើតឲ្យវត្តភ្នំសារីមិនត្រឹមតែជាវត្តសម្រាប់ធ្វើការថ្វាយអង្គុំគោរពបូជាទេអាត្មាចង់ឲ្យវត្តភ្នំសារីនេះក្លាយទៅជាមណ្ឌលជាតិនិយមមួយហើយជាកន្លែងដែលអាចមានសេដ្ឋកិច្ចជួយទ្រទ្រង់ពលរដ្ឋជាតិនិយមពូហើយដើម្បីធ្វើនឹងទៅបានយើងត្រូវការថាវិការដើម្បីកសាងកន្លែងឲ្យល្អមានកន្លែងស្នាក់នៅមានបន្ទប់ស្នាក់នៅច្រើនញាតិមិត្តមកវិចិត្រពីឆ្ងាយអាចស្នាក់នៅបានអាចប្រើប្រាស់អាគារយើងក្នុងពហុបំណង multi purpose បើយើងធ្វើយ៉ាងដូចនោះបានគឺអនាគតនៃប្រជាធិបតេយ្យមានយើងជាទីពឹងនេះជាទំពឿថ្មីដែលតាមចង់ឲ្យញាតិញោមចេះគិតចេះពិចារណាចូលរួមនឹងគ្នាបង្កើតទំពឿថ្មីថ្មីបើយើងនៅតស៊ូនៅជាប្រមាថនៅចោតប្រកាន់នៅលើបណ្ដាញសង្គម Facebook បានត្រឹមមកថ្លង់ចោះលឹងចោះលឹង YouTube បាក់ទឹកចិត្តចង់បោះបង់ការតស៊ូរបស់ខ្លួននៅលើបណ្ដាញសង្គមហេតុដូច្នោះពេលដែលឃើញបញ្ហាច្របូកច្របល់នៅលើបណ្ដាញសង្គមយើងគូបបួលមនុស្សដែលមានសមត្ថភាពមានចំណេះចេះដឹងដែលអាចចេះគិតរឿងការងារត្រឹមត្រូវបានមកអង្គុយជាមួយគ្នាបង្កើតគោលការណ៍មួយរួមគ្នាដើម្បីធ្វើឲ្យវត្តភ្នំសេរីនឹងក្លាយទៅជាកន្លែងមួយដែលអាចមានធនធានសេដ្ឋកិច្ចនិងមានកន្លែងសម្រាប់ការប្រមូលផ្ដុំរបស់នេជាតិនិយមអាត្មាសម្លឹងឃើញថាយើងអាចធ្វើទៅបានយើងអាចធ្វើកើតព្រោះថាអាត្មាជាប្រសង់ដែលមិនបានធ្វើការហើយមិនអាចទៅខ្ចីលុយធនាគារបានយកមកធ្វើអាគារបន្ថែមមិនអាចទៅរោធ្វើជាលក្ខណៈការវិនិយោគអីជាមួយនឹងអង្គភាពផ្សេងផ្សេងដើម្បីបានលុយយកមកទ្រទ្រង់វត្តប៉ុន្តែមានកលិតធ្វើត្រូវការតែញាតញោមដែលមានចំណេះចេះដឹងមួយចំនួនមួយចំណែកដើម្បីមកគ្រប់គ្រងការងារវត្តយើងបន្តហើយយើងពង្រឹងសេដ្ឋកិច្ចអញ្ចឹងទៅថ្ងៃក្រោយអ្នកប្រជាទីតៃបានយើងជាទីពឹងដែលយើងនាំគ្នាគិតអញ្ចឹងធ្វើអញ្ចឹងបានយើងមានប្រយោជន៍ណាពូចន្ទនពូអញ្ចឹងតាមដោយសារផ្សាយនេះវាបញ្ចាស់ថ្ងៃហើយវាចាំងថ្ងៃបន្តិចពិបាកហើយក៏វាជិតដល់ផងពូនៅសល់10នាទីទៀតដល់ហើយដូច្នោះតាមសូមអនុញ្ញាតបញ្ចប់កម្មវិធីផ្សាយនេះប៉ុណ្ណេះជូនពូញាតញោមសុខភាពល្អនិងសំណាងល្អតាមបើការងាររួចត្រឡប់មកវត្តវិញបើមិនរួចដេកផ្លូវមកយប់ហើយពូហ្នឹងហើយពូដេកផ្លូវក៏បញ្ហាទេចាញ់ប្រសាហើយដេកតាក៏បានពូហ្នឹងហើយហើយឥឡូវនេះនៅក្នុងឡានមានភួយមួយមានខ្នើយមួយគ្រប់គ្រាន់បងពូពូអាត្មាវាមានប្រវត្តិដេកក្នុងឡានហ្នឹងយូរហើយហេតុដូច្នោះឥឡូវនេះមានអាវបាត់រងាមួយមានទឹកមកកេះមានភួយមួយខ្នើយមួយទូរស័ព្ទ2ហើយឆ្នាំដាក់ភ្នែកមកដបមានប៉ុណ្ណឹងអូអញ្ចឹងប៉ុណ្ណឹងគ្រប់ហើយហើយមានកាត ATM ពី3ទៅគាត់ថាឃ្លានអីចង់ឆានគាត់ដាក់វ៉ាប់ទៅមានអីជាខ្វាយខ្វល់ឲ្យច្រើនតមកជាមនុស្សដែលស្រួលរស់ហើយមិនមានលក្ខខណ្ឌក្នុងការរស់នឹងទាល់តាគេដួសបាយប្រគេនអ្នកខ្លះនឹងស្មុគរោគជីងច្របោះខ្លួនឯងធ្វើស្អីមិនទៅជាប្រយោជន៍ផងឲ្យគេបំរើតមកវាជ្រិញវាកពុលមុខនឹងអាមនុស្សខ្ជិលណា